OSRiver Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដ៏មកភាពតកតងទៅនឹងរឿងពិតដែលនីជើមត្រូវបានគេវាយបែកក្បាលបាទបាទអញ្ចឹងនឹងរឿងពិតយ៉ាងម៉េចសម្រាប់នេះគឺផ្ទុះព័ត៌មាននឹងគឺថាពេញបណ្ដាញសង្គម Facebook ហើយមហាជនប្រជាប្រដ្ឋបានតាមដានរឿងនេះដែរប៉ុន្តែនៅតែមានមន្ទិលសង្ស័យថារឿងនេះមិននឹងយ៉ាងម៉េចគេថតសម្ដែងឬមួយក៏ជារឿងពិតហើយបើរឿងពិតហ្នឹងគេវាយគាត់ហ្នឹងនៅណាពេលណានៅកន្លែងណាហើយដោយសារអីបាទបាទអញ្ចឹង TNM បានប្រមូលព័ត៌មានបានហើយគឺនៅថ្ងៃនេះតែម្ដងដែលយើងបានដឹងថារឿងដែលយុវជនម្នាក់បានវាយបាទទីជើមរងរបួសធ្ងន់រហូតដល់បែកក្បាលដាច់រលាត់ដៃនេះគឺជារឿងពិតបាទគឺជារឿងពិតដែលរហូតដល់យើងទទួលបាននៅវីដេអូឃ្លីបមួយផងដែរដែលនីជើមត្រូវបានអង្វរនឹងស្រែកសុំនៅការសន្តោសប្រណីកុំឲ្យវាធ្វើបាបរូបគាត់នៅក្នុងហាងម៉ាស្សាមួយនោះបាទអញ្ចឹងគឺសកម្មភាពដែលថតបានតាមរយៈវីដេអូពីទូរស័ព្ទតែម្ដងដែលមិនត្រូវបានបញ្ចេញប្រភពថាទូរស័ព្ទនេះអ្នកណាអ្នកថតទេគ្រាន់តែដឹងថាអ្នកដែលនៅក្នុងហាងម៉ាស្សានោះគឺជាអ្នកថតនៅពេលដែលនីជើមត្រូវបានគេវាយហើយនឹងរត់ពួនបាទនៅក្នុងបន្ទប់ម៉ាស្សានោះហើយត្រូវបានជនដែលបានវាយគាត់នោះស្រែកគំរាមកំហែងបាទដល់អាយុជីវិតរបស់គាត់ប្រមាថសពបែបយ៉ាងទោះបីជានីជើមបានអង្វរគោសូមឲ្យមានការប្រោសប្រណីដល់គាត់ក៏ដោយបាទឈាមត្រូវបានហូរស្រោចដិតដាមទៅលើពូកក៏ដូចជាកំរាលនៅហាងម៉ាស្សានោះទៀតផងដែលធ្វើឲ្យនីជើមបាទឈឺចាប់យ៉ាងខ្លាំងហើយមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះគឺនីជើមបានប្រកាសប្តឹងទៅតុលាការដើម្បីឲ្យចាត់ការតាមនីតិវិធីដោយទាមទារសំណងរហូតដល់30,000ដុល្លារឯណោះបាទអញ្ចឹងរឿងនេះគឺជារឿងពិតហើយដែលយុវជនម្នាក់នោះបានប្រើនៅគេហៅថាកំណាត់ឈើប្រវែងប្រមាណជាជិត1ម៉ែត្របាទគេយកបានមកវាយនៅក្បាលសំពងក្បាលរបស់នីជើមហើយរហូតដល់របួស D5 ធ្នេរហើយបែកទូរស័ព្ទ iPhone មក iPhone X នេះរបស់នីជើមនឹងខ្ទេចទាំងស្រុងហើយរបួសដៃទាំងសងខាងដោយមានដាច់រលាត់ជាឈាមផងដែរមូលហេតុដែលយើងទទួលបានជាបឋមគឺដោយសារតែបរិសម្នាក់នោះខឹងសម្បាដោយសារនីជើមបានឆាតញ៉ែសងសាររបស់ខ្លួនបាទប៉ុន្តែរឿងនេះមិនដឹងថាពិតឬមួយមិនពិតទេដែលក្នុងនោះគឺនីជើមបានបង្ហាញនៅការឈឺចាប់បាទហើយនឹងធ្វើការតតាំងដោយដាក់ពាក្យប្តឹងទៅបរិសរូបនោះដើម្បីឲ្យតុលាការរកយុត្តិធម៌ដល់គាត់បាទអញ្ចឹងគឺឥឡូវនេះគឺថានីជើមបានប្តឹងទារសំណង30,000ដុល្លារសហរដ្ឋអាមេរិកប៉ុន្តែយុវជនដែលបង្ករបួសស្នាមនោះគឺបានមកសម្របសម្រួលវិញហើយដោយមានទាំងក្រុមគ្រួសារជួយសម្របសម្រួលផងថាឲ្យសំទោសហើយនឹងសម្រួលឲ្យត្រឹមតែ10,000ដុល្លារបានហើយសម្រាប់ជាធ្នូនឹងការសងជំងឺចិត្តនិងរបួសស្នាមទៅដល់នេះជើងបាទអញ្ចឹងគឺយើងទទួលបាននៅវីដេអូនេះគឺមានការរន្ធត់មែនទែនលោកកញ្ញាដែលយើងមិននឹកស្មានថានេះជើងដែលជាអ្នកចម្រៀងដល់3គឺបត់មួយបត់ដែលគាត់ច្រៀងចុងក្រោយបំផុតនោះគឺនៅរក18ជាន់បាទដែលបត់នេះបានយុវជនជាពិសេសនោះគឺស្ដាប់បាទពេញប្រទេសតែម្ដងហើយនេះជើងធ្លាប់តែក្លាហាននៅលើឆាកបាទនៅលើឆាក concert តន្ត្រីផ្សេងៗបាទបាទពីទេពកោសលនៃការរួមច្រៀងញាក់ញើមបាទរបស់គាត់ប៉ុន្តែត្រូវបានដូចជាកូនក្ដោដែលរត់គេចបាទពីឆ្មាដូចជ្រក់ដែរនៅក្នុងព្រឹត្តិការណ៍ដែលគេបានវាយតុធៈគាត់នោះបាទអញ្ចឹងសូមឲ្យអ្នកបច្ចេកទេសចាក់នៅរូបភាពវីដេអូទាំងស្រុងដែលយើងទទួលបានផងបាទហ្នឹងនេះបានយើងសូមមកបាយមែនអញអូយខ្ញុំមកបាយមកខ្ញុំសូមបងបងឯងមែនបងហ៎តែសូមអញដល់ថ្ងៃបងខ្ញុំសូមបងមែនបងជិះថែមកបងខ្ញុំមកជិះថែមជើងអាជើងតែណាមានកព្រឹងអាចង់ថ្ងៃបានបងឯងបានហើយហ៎ខ្ញុំមកបងខ្ញុំសុខហើយខ្ញុំមកបងហ៎អត់ទេ
មកឥឡូវហើយទៅណាទៅគាត់មកឲ្យលួយគាត់ឲ្យលួយគាត់ខៃខៃឈាមឲ្យលួយគាត់ទៅណាខៃឈាមពុកឈាមអីចឹងគាត់អស់ទៅតែលើទៅឲ្យលួយគេលើទៅណាតែគេលួយគេលើទៅអាមកទៅតែទៅនោះតែខ្វែងដល់ងក់អញចូលត្បងគុំទៅណាខ្វែងងក់ไอ้ยอมรู้จังแกตั้งบ่ไอ้ลื้อเอ้ยต้องไปให้แกจังซับเลยครับมองจังบ่งเอ้ยมันเอาลอยเด้บ่าบ่าบ่ายอมเอาฮะยอมให้บ่งยอมเอาฮะยอมให้บ่งยอมเอาไอ้ดอกลอยมองบ่าบ่าบ่าไอ้มันดอกลอยខ្ញុំដឹងតែបងខ្ញុំដកលុយខ្ញុំដកអស់គេវិញមកបើមិនអត់ឲ្យទៅខាងទៅគេបាទអត់ទេខ្ញុំមិនឲ្យបងខ្ញុំឲ្យដកលុយមកបាទបាទបាទបងចាយងងអូយបើទេវរៈនេះបងអាហើយដកលុយខ្ញុំជុំសាក់មានរទុបងលុយនៅហ្នឹងដាក់មកនេះបាយមកទៀតលើបាទទុសាក់ខ្ញុំមិនបានបងនៅហ្នឹងហើយទៅទៅទៅដាក់ទៅដាក់លុយគាត់មកបាទទៅនេះទុសាក់ហើយបាទបាទទៅលុយបាយបងនេះហើយទៀតហើយមកទៅលុយគេបងផៃពុកបងផៃគេនេះតែគេអត់ទីនេះបងបាយមិនទៅគេម៉ែចេញមកមិនទៅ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 បងបងបងយកមិនទៅឲ្យមកដឹកដឹកអរិញបងទៅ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 បានក្រុមការងារយើងទទួលបានពីសហការីផ្សេងផ្សេងមកផងដែរឥឡូវនេះរឿងនេះរឿងពិតមិនពិតសូមឲ្យតឡាការវិនិច្ឆ័យទៅតាមហ្នឹងបាទខាងព័ត៌មានខ្ញុំបានត្រឹមតែផ្សាយជូនដំណឹងទេបាទជូនដំណឹងប្រិយមិត្តមិនអាចថារឿងនេះជារឿងឆ្នៃប្រឌិតរបស់ក្រុមនីជើមហ្នឹងឬក៏ជារឿងអីមួយទៀតដែលគាត់ទៅប្តឹងទៅតឡាការសូមឲ្យតឡាការសម្រេចចិត្តអីសម្រាប់ចិត្តតឡាការវិនិច្ឆ័យបាទសុំតឡាការវិនិច្ឆ័យទៅចុះនឹងលោកតុងបាទហើយមួយទៀតរឿងមួយទៀតនោះចាំចប់ពីរឿងហ្នឹងបានជាគិតថារឿងនេះជារឿងពិតឥឡូវសុំឲ្យលោកតុងមានយោបល់យ៉ាងម៉េចចំពោះរឿងនេះជើមនេះបាទអ្វីដែលមហាជនលោកគិតថាជារឿងពិតនោះគឺដោយសារតែនេះជើមបាននិយាយខ្លួនឯងតែម្ដងថាគាត់ត្រូវបានរងនៅការវាយរហូតដល់បែកក្បាលនិងដាច់រលាត់ដៃទាំងសងខាងកំពួនដៃបាទអញ្ចឹងគឺមានទាំងរូបភាពដែលបង្ហាញទៀតថាគាត់បច្ចុប្បន្នរងគ្រោះនឹងស្របពេលដែលយើងទទួលបាននៅវីដេអូឃ្លីបមួយនេះទៀតគឺមហាជនហ្នឹងគឺពិតជាដាក់ការជឿជាក់ថារឿងនេះគឺ 100% គឺបានកើតឡើងមែនចំពោះនេះជើមហើយបច្ចុប្បន្នរងគ្រោះដោយយុវជនម្នាក់វាយមែនបាទប៉ុន្តែមហាជនមួយចំនួនទៀតនោះក៏បានបង្ហាញការយល់ឃើញថាជាការថតសម្ដែងបាទជាសម្ដែងទីមួយគឺសម្ដែងរបៀបជា MV video music បាទជារបៀប music video ដែលថតជា karaoke ណាបាទមួយទៀតហ្នឹងគេថាជាការសម្ដែងរបៀបដូចចង់ល្បីអីដូចឆាក់ជុតពីមុនដែលមហាជនយើងធ្លាប់បានដឹងហើយថារឿងហ្នឹងមើលទៅឃើញទៅជាសម្បើមណាបាទដូចជាពិតចឹងដល់ជាក់ស្ដែងចុងក្រោយហៅថារកកផែលដោយក្តិតលោកនេនបាទវារឿងមិនពិតសោះចេះនាំគ្នាប្រឌិតចេះច្នៃសិមនុស្សស្គាល់គ្នាសិគ្នាឯងអញ្ចឹងណាយកទៅធ្វើនេះធ្វើនោះឲ្យគិតទៅជារឿងទៅគេមើលរាប់សិបអ្នករាប់សិបម៉ឺនសែនអ្នកទៅចង់ល្បីអីចឹងទៅតែទៅរឿងផ្សេងទៅវិញបាទដល់ពេលការពិតនោះនៅតែការពិតអញ្ចឹងរឿងនេះអលលោកស្រីប្រិមិត្តពិចារណាដោយខ្លួនឯងបន្តទៀតទៅចុះប៉ុន្តែយ៉ាងណាក៏ដោយគឺរឿងនេះពីពាក់ព័ន្ធតឡាការដែរដោយសារតែបណ្ដឹងទាសំណងបាទរហូតដល់$30,000ឥឡូវនេះសម្រាប់ស្រួលសម $10,000អញ្ចឹងកាលណាឆ្លងដល់តឡាការវាមិនអាចជារឿងនេះសោយបានទេបាទគឺជារឿងមួយដែលត្រូវតែច្បាប់ទៅដល់ដៃតឡាការគឺដោះស្រាយតាមនីតិវិធីបាទឥឡូវនេះគឺថាអ្វីដែលយើងហួចិតនោះគឺថាក្នុងឃ្លីបវីដេអូដែលគេថតបានមិញនេះគឺថានេះជើងដូចជាកូនក្ដោមួយចឹងបាទរភ័យតក់ស្លុតមែនទែនអង្វរគេដែលញ័រតាត់បាទ
ហើយដែលធ្លាប់ក្លាហាននៅលើឆាកបាទរួមជ្រៀងកឆក់កឆែងកម៉េចកម៉ាមនោះបាទ